ហើយមែនផ្ទុះ feedback ខ្លាំងហ្មងជាមួយនឹង Yasaka Collagen Tripeptide នេះអត់សូវជាបាន promote ទេណាប៉ុន្តែភ្ញៀវដែលគាត់ដឹងប្រើជាមួយនឹងគុណភាពផលិតផល Yasaka ហើយគឺ collagen អ្នកដែលគាត់និយមប្រើ collagen គឺគាត់អត់រំលងទេជាមួយនឹង Yasaka Collagen នេះអ្នកដែលស្គាល់ពពួក collagen ច្បាស់ដឹងហើយថាពពួក Tripeptide នេះគឺញ៉ាំទៅគឺវាបានផលលឿនហើយជាពិសេសគឺវាជ្រាបចូលទៅក្នុងកោសិកាស្បែកយើងលឿនជាង collagen ធម្មតាគុណនឹង10អ្វីដែលពិសេសគឺកម្រិត collagen រហូតដល់48,000ដែលវាមានចំណុចពិសេសដែលញ៉ាំទៅបានផលលឿនជាង collagen ដែលមានកម្រិតទៀតណាអញ្ចឹងបងប្អូនដឹងហើយថាYasaka collagen នេះមុននឹងខ្ញុំចេញលក់គឺខ្ញុំបានញ៉ាំសាកល្បងហើយឯងមកផ្ទះខ្ញុំញ៉ាំទាំងអស់គ្នាហ្មងហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំញ៉ាំទៅគឺឃើញថាវាបានផលមែនយើងញ៉ាំហើយវាអត់កវត្តលុយចោលហើយវាអត់ប៉ះពាល់សុខភាពបងប្អូនដឹងហើយថាសក់ខ្ញុំពីមុនខ្ញុំអ្នកកឹបគៀបដូរពណ៌សក់ច្រើនហើយអាកន្លែងសក់កន្លែងនេះគឺវាតពេកហ្មងប៉ុន្តែតាំងពីខ្ញុំបានញ៉ាំជាមួយនឹង Yasaka collagen មកសក់ខ្ញុំអត់សូវជ្រុះទេវារឹងមាំជាងមុនទោះបីជាខ្ញុំដូរពណ៌សក់មូកឹបគៀបមិនក៏ដោយគឺវាកាត់បន្ថយបញ្ហាជ្រុះបានច្រើនហើយគឺកន្លែងហ្នឹងគឺសក់វាដោះខ្លាំងមែនតើដោះឡើងញុកក្បាលអានេះគឺ feedback ខ្ញុំញ៉ាំផ្ទាល់ពេលដែលខ្ញុំប្រើជាមួយនឹង Yasaka collagen នេះមុននឹងខ្ញុំសម្រេចចិត្តថាត្រូវតែយកមកលក់ចែកជូនបងប្អូនទាំងអស់គ្នាប្រើប៉ុន្តែអ្វីដែលកាន់តែពិសេសពេលដែលខ្ញុំចេញជាមួយនឹង Yasaka collagen នេះមកលក់នៅលើទីផ្សារខ្ញុំមិនសូវជាបាន promote ទេប៉ុន្តែអ្នកដែលគាត់ញ៉ាំជាមួយនឹងពពួក collagen ច្រើនណាគឺគាត់ដឹងគាត់ទិញយកទៅសាក់ប្រើគាត់ត្រឡប់មកឲ្យ feedback វិញសឹងតែគ្រប់គ្នាតែម្ដងបងប្អូនញ៉ាំតែមកប្រអប់ដំបូងឯងគឺប្លែកហ្មងហើយអ្នកដែលស្បែកគាត់បាត់បង់ collagen ខ្លាំងណាអាយុគាត់ច្រើនគាត់អត់សូវបានថែសម្រស់ណាអញ្ចឹងគាត់ញ៉ាំចាប់ពី2ប្រអប់ឡើងគឺខូនប្លែកខ្លាំងហ្មងអញ្ចឹងណាអ្នកខ្លះគាត់ញ៉ាំមួយប្រអប់ប្លែកតែបើអ្នកដែលគាត់មានអារម្មណ៍ថាគាត់បាត់បង់ collagen ច្រើនគាត់ញ៉ាំពីរប្រអប់ឡើងគឺចាប់ផ្ដើមខូនប្រសិទ្ធភាពហ្មងខ្ញុំធានាជូនជាមួយនឹង Yasaka collagen នេះហើយអត់មានអីពិបាកញ៉ាំមិនបាច់ឆុងទឹកឆុងអីទេបងប្អូនទៅដល់កន្លែងណាក៏ញ៉ាំបានដែរអានេះណាបងប្អូនមូមកគឺញ៉ាំបានហ្មងហើយបើដាក់ក្នុងទូទឹកកកទៀតខ្លះសេរសជាតិគឺកាន់តែឆ្ងាញ់ហើយអត់មានក្លិនចេញមកផ្អួរឬក៏ឆ្អាបដែលយើងពិបាកញ៉ាំទេជាមួយ Yasaka collagen មួយខ្ញុំធានាជូនទាំងរសជាតិហើយញ៉ាំហើយគឺអត់ឡើងគីឡូទេជាប្រភេទ collagen សុទ្ធណាបងប្អូនហើយបើនិយាយពីអត្ថប្រយោជន៍វិញណាមើល feedback ទៅបងប្អូនមិនថាអតិជនមុខមុនមុខជាប់មុខអាចក្រួយសក់ជ្រុះច្រើនស្បែកខ្មៅស្អាប់មិនក៏ដោយឲ្យញ៉ាំតែញ៉ាំជាមួយនឹង Yasaka collagen ហើយនិយាយទៅគឺមុខគាត់គឺភ្លឺថ្លាម៉ត់ឲ្យលោងហើយបាត់មុនបាត់ជាំហើយជួយកាត់បន្ថយបញ្ហាសក់ជ្រុះបានល្អខ្លាំងមែនតើជាពិសេសគឺជួយឲ្យរដូវរបស់គាត់មកបានទៀងទាត់ហើយនឹងកាត់បន្ថយបញ្ហារោគស្ត្រីបានទៀតជាពិសេសបងប្អូនដែលញ៉ាំជាមួយនឹង Yasaka collagen ហើយអាចសង្កេតមើលកញ្ចក់ខ្លួនឯងបានណានិយាយទៅអ្វីដែលបងប្អូនត្រូវសង្កេតមើលមុនគេគឺកញ្ចក់អញ្ចឹងបងប្អូនមើលកញ្ចក់ខ្លួនឯងទៅកញ្ចក់ខ្លួនឯងគឺចាប់ផ្ដើមរឹងមាំល្អហើយឡើងឈុកហើយហឹងមែនតើអានេះដែលបញ្ជាក់បានថាប៉ាត់ជាញ៉ាំទៅបានផលពិតប្រាកដមែនអញ្ចឹងសម្រាប់អ្នកដែលកំពុងតែស្វែងរកជាមួយនឹង collagen ដែលមានគុណភាពញ៉ាំហើយអត់ប៉ះពាល់សុខភាពសុវត្ថិភាពហើយគឺបានផលពិតពិតបងប្អូនអាចជ្រើសរើសជាមួយនឹង Yasaka collagen បានដែលជាប្រភេទ collagen សុទ្ធរបស់ប្រទេសជប៉ុនអញ្ចឹងញ៉ាំទៅគឺបានផលពិតពិតតែម្ដងមើលតែ feedback គឺដឹងហើយ។